ភារៈធារីនៃស្ថានទូតចិនប្រចាំនៅកម្ពុជាជួបពិភាក្សាជាមួយថ្នាក់ដឹកនាំខេត្តព្រះសីហនុលើបញ្ហារួមគ្នាពង្រឹងសន្តិសុខសวัสดิភាពនិងការអភិវឌ្ឍនៅខេត្តព្រះសីហនុក្នុងឱកាសជួបពិភាក្សាការងាររវាងភារៈធារីនៃស្ថានទូតចិនប្រចាំកម្ពុជានិងថ្នាក់ដឹកនាំខេត្តព្រះសីហនុកាលពីថ្ងៃច័ន្ទ11កើតខែទុតិយាស័កឆ្នាំចពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី23ខែកក្កដាឆ្នាំ2018លោកជាលីភារៈធារីនៃស្ថានទូតចិនប្រចាំនៅកម្ពុជាបានមានប្រសាសន៍ថាកម្ពុជានិងចិនគឺជាមិត្តល្អជាមួយគ្នាលោកជាលីបានកោតសរសើរថាអភិបាលខេត្តព្រះសីហនុបានដឹកនាំអភិវឌ្ឍខេត្តឲ្យមានការប្រែប្រួលរីកចម្រើនលឿនគួរឲ្យកត់សម្គាល់ថ្មីៗនេះវត្តមានអាគារខ្ពស់ៗបាននឹងកំពុងរីកប្រងព្រឹត្តនៅក្នុងក្រុងព្រះសីហនុលោកលីបញ្ជាក់ថាក្នុងនាមស្ថានទូតចិននិងប្រទេសចិនសូមគាំទ្រគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជានិងបដិញ្ញាជំរុញឲ្យមានការអភិវឌ្ឍថែមទៀតលើវិស័យវិនិយោគនិងសុខបាទផងដែរសន្តិសុខផងដែរចា៎លោកបានបញ្ជាក់ថាប្រសិនបើមានជនជាតិចិនណាបានមកបង្កបញ្ហានៅខេត្តព្រះសីហនុសូមឲ្យអាជ្ញាធរខេត្តព្រះសីហនុជួយផ្ដល់ដំណឹងទៅស្ថានទូតផងដើម្បីជួយសហការដោះស្រាយធ្វើយ៉ាងណាឲ្យសាធារណជនទូទៅបាទអាចផ្ដល់សេចក្តីសុខទុកចិត្តបានបាទលោកលីបន្ថែមថាតាមរយៈទំនាក់ទំនងល្អរវាងកម្ពុជានិងចិនដែលមានស្រាប់ភាគីទាំងពីរគឺជាមិត្តល្អជាមួយគ្នាជានិច្ចជាការឆ្លើយតបឯកឧត្តមយុនមីនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុមានប្រសាសន៍ថាខេត្តព្រះសីហនុស្វាគមន៍អ្នកវិទ្យុនិងទេសចរគ្រប់សញ្ជាតិដោយមិនប្រកាន់ថាសាសនាឡើយក្នុងនាមថ្នាក់ដឹកនាំខេត្តលោកបញ្ជាក់ថាសូមធានាចំពោះសន្តិសុខសวัสดิភាពជូនទាំងពលរដ្ឋខ្មែរអ្នកវិនិយោគនិងភ្ញៀវទេសចរគ្រប់ជាតិសាសន៍ខេត្តព្រះសីហនុមានសមត្ថភាពគ្រប់គ្រាន់ក្នុងការការពារទប់ស្កាត់ដើម្បីបុព្វហេតុសន្តិសុខសวัสดิភាពសូមកុំមានការព្រួយបារម្ភគួររំលឹកថាកន្លងមកឯកឧត្តមអភិបាលខេត្តក៏បានបញ្ជាក់ផងដែរថាមិនអនុញ្ញាតឲ្យជនបរទេសណាម្នាក់មកធ្វើស្ដេចក្រាញ់នៅខេត្តព្រះសីហនុឡើយកម្ពុជាមានច្បាប់ជនណាដែលប្រព្រឹត្តខុសច្បាប់កម្ពុជាត្រូវតែមានចំណាត់ការដោយយកច្បាប់ជាគោលបាទឯកឧត្តមអភិបាលខេត្តបញ្ជាក់ថាសប្តាហ៍ថ្ងៃនេះនៅខេត្តព្រះសីហនុមានក្រុមហ៊ុនវិនិយោគច្រើនដែរតែក្រុមហ៊ុនច្រើនជាងគេគឺមកពីប្រទេសចិនប្រមាណពី 60% ទៅ 70% សូមបញ្ជាក់ថានៅថ្ងៃទី23ខែកក្កដាឆ្នាំ2018នេះដែរក្រៅពីជំនួជាមួយភារៈធារីនៃស្ថាននៃទូតចិនអភិបាលខេត្តព្រះសីហនុក៏បានជួបពិភាក្សាជាមួយប្រតិភូសភាប្រជាជនក្រុងណានជីងនៃប្រទេសចិនមួយផ្សេងទៀតនារសៀលថ្ងៃដដែលនេះដែលដឹកនាំដោយលោកលីវែងអនុប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍នៃសភាប្រជាជនក្រុងណានជីងយោងតាមលោកលីវែងលោកដឹងថាគោលបំណងសំខាន់ជំនួបនេះគឺជម្រាបជូនដំណឹងអំពីដំណើរការនៃការសាងសង់សួនច្បារមិត្តភាពព្រះសីហនុណានីងបាទទៅនឹងទីក្រុងណានីងប្រទេសចិននឹងការផ្ដល់អាហារូបករណ៍សម្រាប់សិស្សានិស្សិតចូលរួមក្នុងកម្មវិធីពិព័រណ៍ចិនអាស៊ាន Chinese ASEAN Expo បាទហ្នឹងសរុបកាត់គេមិនយល់ទេនឹងពិព័រណ៍សួនច្បារអន្តរជាតិ Garden Expo នៅទីក្រុងណានីងនៅខែកញ្ញាឆ្នាំ2018ខាងមុខនេះបាទ